Okay, chum an nung a chumman, but we put back like can't be a bumble. Okay, nay, nung I, a white decade, the year Kim Chong an, I guess, the second day, but craft, change be soon get a tour. Then, ស្គនៃប្រកាសស្ដីអំពីចំណាត់ការអនុវត្តច្បាប់តេតតងនឹងសំណុំរឿងឃាតកម្មដែលប្រព្រឹត្តដោយជនល្មើសឈ្មោះស្រីសីណាអ្នកនៅពាក្យក្រសួងយុទ្ធភ័ពបានពិនិត្យឃើញថាមហាជនបានចាប់អារម្មណ៍ជាច្រើនជំវិញការករណីបាញ់ប្រហារដល់សហមួយកាលពីថ្ងៃទី 17 ខែមិថុនាឆ្នាំ 2021 នៅខណ្ឌច្បារអំពើរាជធានីភ្នំពេញបណ្ដាលឲ្យជនរងគ្រោះស្លាប់បាត់បង់ជីវិតចំនួន2នាក់និងរងរបួសចំនួន2នាក់ដោយយោងតាមសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី 22 ខែមិថុនាឆ្នាំ 2021របស់អ្នកនាំពាក្យនៃអាវយកាអមសាលាដំបងរាជធានីភ្នំពេញនិងសេចក្តីប្រកាសព័ត៌មានកាលពី ថ្ងៃទី 23ឆ្នាំខែមិថុនាឆ្នាំ 2021របស់អ្នកនាំពាក្យសាលាដំបងនិងអាយកាអមសាលាដំបងរាជធានីភ្នំពេញអង្គហេតុដែលជាលទ្ធផលនៃការស្រាវជ្រាវក្នុងដំណាក់កាលស៊ើបអង្កេតនៅក្នុងសំណុំរឿងនេះមានដូចតទៅកាលពីថ្ងៃទី 17ខែមិថុនាឆ្នាំ 2021វិលៀមម៉កបីរសៀលឈ្មោះស្រីសីណាបានទៅទីតាំង ជនរងគ្រោះឈ្មោះឡុងលីសុងស្ថិតនៅខណ្ឌច្បារអំពៅដើម្បីសួរនាំរឿងចំនួនតាក់ទងនឹងរឿងកັບមេស្វាយវាកំតិកផើផ្កានិងរឿងដាក់ស្នូខោអាវជាមួយឈ្មោះសានស្រីពេជ្រដែលជាអ្នកជួលផ្ទះពីឈ្មោះស្រីសីណានិងជាអ្នកជិតខាងឈ្មោះឡុងលីសុង ពេលទៅដល់ជនល្មើសបានដើរចូលនៅក្នុងផ្ទះរបស់ជនរងគ្រោះហើយបានជជែកគ្នានឹងបានឈានដល់ការមានចំនួននឹងគ្នាសូមបងប្អូនខកបាត់ បាទនេះបេតដល់ជនល្មើសបានចូលទៅក្នុងផ្ទះជនរងគ្រោះហើយបានទៅជ័យគ្នានឹងបានឈានដល់មានការចំនួនសម្ដីនឹងគ្នាហើយឈ្មោះស្រីសីណាក៏បានដកកំភ្លើងខ្លីដែលសៀតនៅចង្កេះបញ្ចូលគ្រាប់បាញ់ប្រហារជាច្រើនគ្រាប់ទៅលើជនរងគ្រោះបានដល់ឲ្យឡុងនេះសំភេប្រុសស្លាប់នៅនៅកន្លែងកើតហេតុនឹងឈ្មោះឈិនកញ្ញាភេទស្រី បានស្លាប់ពេលបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យក្នុងពេលនោះដែរឈ្មោះស្រីសីណាក៏បានបាញ់ទៅលើមនុស្សប្រុសពីរនាក់ទៀតជាច្រើនគ្រាប់បណ្ដាលឲ្យរងរបួសដៃបណ្ដាលរបួសដៃហើយខាងក្រោមនេះខ្ញុំច្បាស់វាចេញអានេះមកយេសយ៉ាប់មែនវិញ Okay, look some arm on the moment. Okay, a low young, yup, man. But now a lonely song, paper slap, no delay. I don't play, chin, can you nap, it's right, but slap you down the pit. From Pino Dice, most recent act of mind to love. Manu propine at it. Chicharan crop, mandal, slap, wrong, remove, no. Okay,
រោគរបួសជើងក្នុងករណីនេះជនល្មើសឈ្មោះស្រីសិនាភេទប្រុសអាយុ 50ឆ្នាំត្រូវបានសមត្ថកិច្ចចាប់ខ្លួនភ្លាមនិងបន្ទាប់មកត្រូវបានអាយកាសាលាដំបងរាជធានីភ្នំពេញសម្រេចចោទប្រកាន់ការវិតថ្ងៃទី
បើសិនជាបំបីសំណុំរឿងនឹងជា២គិតកម្មនឹងបើសិន But tại dương dương chạm mưa to từ một tiết tại cả anh ở vật chất bảo bảo kê nâng vì xong hai Paul mà rõ bạn nâng nâng là lệ sinh cố của thà ai chậm tổ mùi chỉ vất bản xong vấn đề đôi ưu tiên ho là miền bờ rồi mới nhẹ cà pi hai chim mà khai môn rồi có biệt tết môn đại bàn cặp stray mình nhẹ đại chim mà cha mà non slap mình nhẹ nâng chụp cúc mà chỉ vất bằng bồn khí តឡាកច្បាប់តឡាកានៅខុសគ្នាខ្ញុំអត់ដឹងថាហេតុអីបានជាគេធ្វើអញ្ចឹងបាទខ្ញុំអត់យល់ដែរបាទអ្នកនឹងពួកកសិយងយុទ្ធធរស្នើសុំឲ្យតឡាកានិងស្ថាប័នអាយកាមានវិធានការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះករណីទាំងពីរនេះនិងស្នើសុំថាទោះដែលចេញពីសំណុំរឿងខាងលើនេះមិនត្រូវស្របបញ្ចូលគ្នាឡើយ ដើម្បីធានាដល់គោលការណ៍សមតដោនិងទៅតាមច្បាប់និងករណីនៃការបាញ់ខាងលើបាទនឹងហើយទី4ការចោទប្រកាន់ខាងលើនេះគឺធ្វើដោយផ្អែកទៅតាមអង្គហេតុនិងភស្តុតាងដែលជាលទ្ធផលនៃការស្រាវជ្រាវរបស់នគរបាលនិងអាយកាសាលានំងរាជធានីភ្នំពេញសំណុំរឿងនេះត្រូវបានបញ្ជូនទៅសាលក្រមស៊ើបសួរ ដែលមានសមត្ថកិច្ចស្រាវជ្រាវឲ្យបានស៊ីជម្រៅបន្ថែមទៀតដោយផ្អែកតាមច្បាប់ជាធរមានហើយជន់ល្មើសក៏ត្រូវបានស្រាវជ្រាវក្រមសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅតាមនីតិវិធីច្បាប់ជាធរមានអ្នកនាំពាក្យក្រសួងយុត្តិធម៌សូមបញ្ជាក់ថាក្នុងករណីមានការស្រាវជ្រាវរកឃើញភស្តុតាងថ្មីបន្ថែមដែលធ្វើឲ្យប្រែប្រួលទៅលើអង្គហេតុនិងបទចោទប្រកាន់ ចៅក្រមសឹកសួរនិងចៅក្រមជំនុំជម្រះមានសិទ្ធិអំណាចតាមច្បាប់ក្នុងការកែប្រែបទចោទប្រកាន់ទៅតាមអង្គហេតុភស្តុតាងនិងអង្គច្បាប់ដែលមានក្នុងសំណុំរឿងដោយអនុវត្តតាមនីតិវិធីបែងចែកក្នុងនីតិវិធីព្រមទាំងនៃប្រទេសជាតិកម្ពុជាបាទទី5ករណីបាញ់បហាខាងលើពិតជារឿងដ៏រន្ធត់និងអនុយអធមខៃលែង ទាំងសម្រាប់ជនរងគ្រោះគ្រួសារព្រមទាំងសង្គមជាតិបាទនឹងឯងបងប្អូនអ្នកខ្ញុំសូមអានតែប៉ុណ្្នឹងចុះបាទកន្លែងនឹងមួយបងប្អូនដែលយើងសង្ស័យដែលចំក្រោយមិញទី5ឃ្លាទី5ចំក្រោយមិញបងប្អូនដែលបើសិនគេនិយាយថាបើសិនជារកឃើញនៅសាក់សីបន្ថែមណា គឺតំណាងអាយកានឹងគេអាចនៅពេលដែលគេប្រមូលផលតាងគឺគេអាចប្រដូរបត់ចោលណាបងប្អូនគេអាចប្រដូរបត់ចោលអាកន្លែងហ្នឹងខ្ញុំខ្លាចបារម្ភកន្លែងហ្នឹងគេអាចរកផលតាងឯងផ្សេងហើយដើម្បីដោះបន្ទុកធ្វើឲ្យបត់ចោលនឹងកាន់ស្រាលទៀតបងប្អូនហ្នឹងហើយអយុធធម៌ចំពោះក្រុមគ្រួសារ សាច់ញាតិណាដែលអាចបានទទួលយុត្តិធម៌ដែលពិតប្រាកដអានេះបើសិនតាមអ្វីដែលខ្ញុំអាននៅក្នុងសេចក្តីប្រកាសរបស់ក្រសួងយុត្តិធម៌នេះមានការព្រួយបារម្ភមែនទេបងប្អូនយើងមិនដឹងជាពិតរបៀបណាប៉ុន្តែយើងចាំមើលបន្តទៀតអានេះមិនទាន់សម្រេចការកាត់ក្តីពិតប្រាកដទេប៉ុន្តែគេគ្រាន់តែបញ្ជាក់ថានៅពេលដែលគេស្រាវជ្រាវបន្ថែមអាចមានឲ្យស៊ីជម្រៅទៅតាមច្បាប់ហើយបើសិនជាគេរកឃើញ ផតាងបន្ថែមទៀតគេអាចបដូរបត់ចោតខ្ញុំមិនដឹងជាគេបដូរបត់ចោតឲ្យកាន់តែខ្លាំងឬក៏គេរកឃើញផតាងផ្សេងទៀតគេបដូរបត់ចោតឲ្យកាន់ឲ្យស្រាលគឺប្រហាក់មែនទេបងប្អូនយើងនៅក្នុងប្រទេសកម្ពុជានេះយើងឃើញរបៀបស្តង់ដាពីរដែលគេចាប់ហ្នឹងបងប្អូនឃើញទេបើជនក្រីក្រគ្នាខនដាយកសោះអាលិះទៀះកាភ្លៀងហើយបើគ្នាខនដាលួចឆក់ត្រីអីគេពេកកបកហ្នឹងចាប់គ្នាបៃខ្នោះ ផ្លឹបជាប់បោះជាប់ក្នុងគុកភ្លាមប៉ុន្តែស្រីស៊ីណាដែលក្រុមអុកញ៉ានេះបងប្អូនគេនិយាយគេវាយខ្នោះជាប់ឯងគេថាមកពីមានជុំកឡំការពារខ្លួន
ហើយខ្ញុំក៏លោកកាពីខ្លួនបើគេវាយខ្នោះជាប់ប៉ុន្តែយើងឃើញនៅពេលទៅដល់ប៉ុស្តិ៍ពលិសគេបញ្ជូនទៅសាលាដំបងឃើញដាក់ខ្នោះឃើញវាយខ្នោះជាប់ឬមួយពេលហ្នឹងគេជុំកន្លងហ្នឹងគេដោះចេញហើយគេយកអស់ហើយគេយកអស់ជុំកន្លងពីខ្លួនហើយបានជាអត់មានអត់មានជាប់ទុកបាទឥឡូវថ្មគោបាទរឿងជារឿងពិតមិនមែនថតកុនទេបងហ្នឹងយើងសុស្ដីសខាដារាអេនេះបាទសុស្ដី ដែលមានចាននោះសុស្ដីចិត្តគេមិនមែនរោគផតាងថ្មីឃើញទេគឺគេនឹងបង្កើតផតាងថ្មីដើម្បីដោះបន្ទុកសម្រាប់ទោះហ្នឹងហើយយើងអាចនិយាយចឹងក៏បានដែរគឺហ្នឹងហើយយើងអាចយកថាគោះរបស់ក្នុងពេញនេះតឡាការហ្នឹងវាអត់ដែរមានយុទ្ធធម៌ទេតឡាការគឺទៅលើមាត់តែមេដឹកនាំទេ ហើយយើងដឹងហើយថ្មីថ្មីនេះក្រុមអង្គការហ្នឹងគេបានប្រជុំគ្នាហើយនឹងមានមន្ត្រីហ៊ុនសែនជាប្រធានកាកបាទក្រហមហ្នឹងគេទៅបង្រឹងជួបសន្និសីទសំណាលជាមួយសមាគមក្រុមអង្គការហ្នឹងដោយសារសមាគមក្រុមអង្គការហ្នឹងគេបានផ្ដល់ប្រាក់ឧបត្ថម្ភដល់ទៅប្រធានកាកបាទក្រហមកម្ពុជាហ្នឹងឡើងមកលានដុល្លារកន្លះបងប្អូនពីច្រើនមែនទែនហើយ ខ្ញុំឆ្ងល់ថាហេតុអីបានតកូលហ៊ុននឹងធ្វើចរិតថោកទីប្រៀបនឹងនៅពេលដែលក្រុមអង្គការនឹងកំពុងតែស្អុយឈ្មោះបែរជាទៅកោតសរសើរក្រុមអង្គការនឹងដល់មានសពប្រសធោះជួយដល់ឯណារឿងរឹកកម្មកម្មហើយអត់គិតពីអង្គការនឹងកំពុងតែអុកឡុកក្នុងប្រទេសកម្ពុជានឹងមានតាំងពីអង្គការបោកអង្គការផ្លន់ដីអង្គការឈូកផ្ទះជាប្រសពបែបនេះឥឡូវធ្លាក់ដល់អង្គការបាញ់សម្លាប់គេទៀត ចឹងណាបងប្អូនក្នុងស្រុកខ្មែរយើងគឺសហគមន៍មែនយើងមិនដែលពីដើមឡើយយើងធ្លាប់ឮតែចោលប្លន់ចោលបាញ់សម្លាប់ចឹងវាមានតែពួកខូចឬក៏ពួកអ្នកក្រដែលគ្នាអត់លុយដាច់មានពួកគ្រឿងញៀនពួកអីគ្នាមកប្លន់មកបាញ់ចឹងប៉ុន្តែនេះសម័យដែលចូលទេបងប្អូនអត់អ្នកបោកប្រាស់លុយប្រជាប្រដ្ឋក៏អុកញ៉ា អត់អ្នកដេញប្រជាប្រដ្ឋចេញពីដីយកចេញពីផ្ទះយកដីក៏អុកញ៉ាហើយឡូវអ្នកសម្លាប់គេទៀតក៏សិនអុកញ៉ាទៀតបងប្អូនហេតុអីបានជាប្រទេសខ្មែរប្រែជាកលាប់ចាក់អញ្ចឹងសម័យប្រទេសសន្តិភាពអញ្ចឹងឯងបងប្អូនប្រទេសសន្តិភាពក្រុងខាដឹកនាំពួកផ្ដាច់ការស្លាប់តែអុកញ៉ាខ្លាយទៅជាអាចទៅចោលគ្រប់គ្នាអញ្ចឹងបងប្អូនប្រជាប្រដ្ឋអ្នកក្រីក្រខ្លាយទៅជន់ក្នុងគ្រោះទៅវិញបាទហ្នឹងបាទថាអ្វីដ
miền phò tang mình bắt chim rô phò tang người na tiếp bệnh chết mình thay thế bởi chế bạc lại nó ngay chế bạc lại nó ngay chạm chế rô phò tang tiếp chấp nhận tha phải chỉ ký rô phò tang nam bằng cách phò tang rô bằng cách xây rương ở bên môi đầm bấy bọc tốt rừng rừng ốc nhà nó đôi comment bỏ xây tu những gì comment khóc đẹp có ai trong tay về một phần tầng chân hai bà đại dương trăm mơ một tổ tiết bà nhưng mình chưa tha tà la ca rô bò nâng cứ phép ở dược thô đấy cứ xong bây giờ mê mình đã gặp xây mình đã rừng bánh hà bọc nó bánh hà lôi địch tui những chọc cốc mùa chìa vừa đấy anh ấy xâm lắp mà nâng là phí nè hay ca bất vực con bóng bánh xâm lắp tầng bố nè nâng bần tay đòi xa mê bọc phí nè ơ tiết ấm điên ca rút kích cho nhau lá cái thơ việc bánh khóc bánh nhật trâu á bánh trong là cái lấy xế giữa bánh trong cái lấy sống khán hoặc lắm á công ấy sau nữa là cam như nó buồn nè bà buồn chúng ta ở chiếc bạc đi nhá để tha nhầm an tư việt đôi ở chiếc bạc nâng ở chiếc bạc trong một toàn bọc kê à mê tra mà rồi cao sắp buồn nâng ra con bóng thơ khiết đòi kết tục chỉ muốn rước ở bôn bông thực hiện đòi chê tần ná cứ tha xâm lắp bàn chọc cục bị đọc cho năm từ bàm đọc cho năm kia bay chê tham mà nước mà mang nè đây chỗ tiêu bỏ cái bánh ngọt mà vôm ngọt mà viên nữa đang chọc cục là đọc bàm cho năm đây nhầm chưa tha chấp bạc tần la ca chấp bạc nông bông của toàn nhầm chưa tha bỡ bánh xâm lắp mà nước mà nè nhầm chưa tha đọc chọc cục đọc cho năm từ bàm đọc cho năm tại bà này ban đầu pin nhẹ nhưng cái lần từ từ sáng từ chăn nằm với bơm sập lấp chỉ một cái pin nhẹ là hai pin nhẹ từ rồi bốn chỉ bị bốn nhẹ thì bật cân tâm với sáng sai chăn nằm cho cục pin chỉ vứt mà pin chỉ vứt tiếp mình cướp thọ và bằng ổn anh đi bờ dương dễ tạm cho bắp
ក្នុងប្រទេសបែបប្រជាធិបតេយ្យបងប្អូនគឺជីវិតគេពីរណាគេគិតពីរគេគិតគេគុណមួយជាពីរហើយនេះបួនអ្នកគេគុណមួយជាបួនហើយវាមិនដែលណាដែលច្បាប់ណាប្រកាសមកបាញ់មនុស្សស្លាប់ប្រមាណអ្នកក្រោយជាប់គុកក្បាប់ឆ្នាំដែរខ្ញុំមិនជឿកន្លែងហ្នឹងបងប្អូនខ្ញុំថាច្បាប់នៅស្រុកខ្មែរនេះវាអត់មានគ្រប់គ្រាន់បញ្ហាហ្នឹងបាទ បុព្ភាកាលថ្លប់ឬថាសម័យបុរាណអង្គញាស្រឡាញ់គ្រប់ពលរដ្ឋណាស់ជាពិសេសគឺស្រឡាញ់ការពារទឹកដីដែលគ្មានស្ដាយជីវិតឡើយបាទត្រឹមត្រូវប្រវត្តិសាស្ត្រខ្មែរយើងការពីដើមមកគឺចឹងមែនគឺអង្គញាសត្វតែតែងតាំងរបស់ស្ដេចគឺសត្វតំណាក់មានគុណបំណាច់លើជាតិអ្នកការពារទឹកដីការពារបូសុខចិត្តបូជីវិត ធ្វើសង្គ្រាមឈ្នះសឹកសង្គ្រាមនឹងហើយបានឡើងឈ្មោះថាអង្គញាប៉ុន្តែអង្គញាសម័យនេះបងប្អូនសត្វអង្គញាចោលហើយបងប្អូនខ្ញុំបានផងខុសរូបប្រមាណដងហើយអ្នកណានៅពីខ្លោងមេខ្លោងក្រោយអង្គញាទាំងអស់ហ្នឹងបងប្អូនយកដឹងហើយគឺពុះសត្វពុះតកូលហ្នឹងគឺបុរាណីនឹងហើយបាទហើយនៅណាហ៊ានធំជាងនឹងទៀតបើបុរាណីនៅពីក្រោយហើយតើតាការហ៊ានកាត់ទោសខ្ញុំជឿថាមនុស្សនេះពីព្រោះបើយើង គេសមាគមអង្គញាគេបានច្រានចោលហើយថាស្រីសេនាហ្នឹងមិននៅក្នុងសមាគមអង្គញាគេទេប៉ុន្តែតើអ្នកណាគេដែលនាំអង្គញានឹងទៅឲ្យទទួលក្រុមងារហ្នឹងមិនពួកតកូលហ្នឹងមែនទេពួកតកូលហ្នឹងហើយដែលប្រកាសក្រុមអង្គញាហ្នឹងហើយអ្នកណាដែលបងចង់មានឈ្មោះជាអង្គញាហ្នឹងមិនយកលុយទៅបងគេ ហើយតែណាដែលឲ្យក្រុមងារដល់អង្គញាហ្នឹងពួកតកូលហ្នឹងហើយធ្វើអត់ដឹងរឿងអង្គញាកើតឡើងមិនកើតបងប្អូនយើងគិតមើលយើងមើលទៅតើសមហេតុផលដែរដើម្បីដែលក្រុមអង្គញានឹងប្រកាសមិនទទួលស្គាល់ច្រើនចោលថាអង្គញាស្រីសេនានេះមិននៅក្នុងសមាគមអង្គញាប៉ុន្តែសួរថាតើបានក្រុមងារអង្គញាពីណាមកបាទតែណាដែលធ្វើឲ្យស្រីសេនាហ្នឹងមានក្រុមងារអង្គញាមិនបាក់ពួកតកូលហ្នឹងមិនចឹង បាទអានេះជាការពិតចឹងពួកនេះវាថាមិនបាច់លៀងខ្លួនវាដោះស្រាយយល់លេះមិនទទួលស្គាល់លេដោយសាររឿងអបញ្ញាទាំងអស់ក្នុងស្អុយក៏គ្រប់ទូទាំងប្រទេសកម្ពុជានឹងគឺធ្វើបាបប្រជាពលរដ្ឋខ្លាំងណាស់បែរជាលៀងខ្លួនទៅឯណាទៅបង្កើតឯណាអគុណក្រុមអង្គញាចិត្តស្រស់បរោះសធរណាទៅវិញបងប្អូនកន្លែងនេះយើងមិនអាចទទួលបានទេបាទ រិនដាគេមកច្បាប់ម៉ែវាចឹងបុផាភ្នែកទឹកបាទបុផាភ្នែកទឹកក្នុងណាវិឆេងតែម្នាក់បាទក្រុមពួកអង្គញាទាំងអស់នេះគឺសិតតែមន្ត្រីតកូលហ៊ុនបាទជាការពិតដូចជាការពិតចឹងហើយយើងខ្ញុំបានឃើញនៅអភិជាប់ក្រុមអង្គញានឹងសិតតែពួកតកូលហ៊ុនទាំងអស់ហ្នឹងបាទសុខាព្រមក្រាន់តែមិនបានសំឡាប់គេផងត្រូវជាប់គុកជាមួយឆ្នាំចោតមិន មិនសមហេតុផលគ្រាន់តែទោសញុះញង់ឲ្យជាប់គុករាប់ឆ្នាំឬតែតឡាការកាត់ទោសដីសែនមហាជ្រីបាទត្រឹមត្រូវបងប្អូនមើលយើងដូចឧទាហរណ៍ថាលោកកឹមសុខាហ្នឹងគាត់មិនបានធ្វើអីផងមិនបានសម្លាប់ជីវិតមនុស្សម្នាក់ផងគាត់ថានិយាយតាមប្រព័ន្ធ Facebook តាមផ្សាយព័ត៌មានជាប់គុកពី7ឆ្នាំគេចោលតែក្បត់ជាតិបងប៉ុនបណ្ដានេះសម្លាប់មនុស្សបាញ់ឡើងផ្អើលក្រើកទូទាំងប្រទេសកម្ពុជា អ្នកណាឃើញក៏ស្លក់ចិត្តក៏ស្លប់ចិត្តឯអ្នកណាឃើញក៏ក៏ឃើញថាភាពសាហាវខុសខើមែនទែនដល់បាញ់សម្លាប់គេទាំងអស់ហ្នឹងបងប្អូនហើយយើងឃើញប៉ុណ្្នឹងហើយយើងមកកាត់ទោសនៅឯណាតែ5-10ឆ្នាំតាមអ្វីដែលច្បាប់ទម្លាប់ណាខ្ញុំជឿថាច្បាប់ទាំងអស់ហ្នឹងសម្លាប់មនុស្ស4នាក់ហ្នឹងខ្ញុំថាមួយនាក់4នាក់ដល់5ឆ្នាំ4នាក់ហ្នឹងជាគុណតែ4ហើយបងប្អូនអានេះបើ បើច្បាប់នៅប្រទេសគេខ្ញុំជឿថាគេគិតចឹងមនុស្សចឹងគ្មានអាណាគេលើកលែងឲ្យទេបើផតាងច្បាស់លាស់ហើយគេស្អប់ណាស់អាទាំងធ្វើខុសខើថោកទាបនឹងហើយមួយទៀតបងប្អូនពាក្យថាចំកឡងហ្នឹងមាសរទ្ធីហ្នឹងគឺប្រកែកបោកប្រាស់គេមែនទេបងប្អូនយើងមើលមុខអង្គញាហ្នឹងសំជាខ្មែរហ្នឹងសំតែមានជំនឿខាងអរូបិយមានជំនឿបរមបរាណខ្មែរយ៉ាងចេះមុខមាត់ហ្នឹងបាទមុខមាត់ដូចពួកអាកាកើតទីហ្នឹងបាទមុខមាត់ពួកហ្នឹងបណ្ដាល
ខ្មែរហ្នឹងគឺមានតែអ្នកតស៊ូនៅក្នុងព្រៃមានតែអ្នករៀនបូករៀនសច្ចៈនេះក៏ជឿលើ
chung có long chư khai tam năng khai khai mai dùm nèm nèm bẹ năng là trey cho hai bắt tay dùm đại khai bụi dùn bụi chân là cái bẹ chân nét bóng bóng dùm đại miết này bắt nà nếm bóng này dây tăng cực khơn dây mua bằng cách đôi xa rồi cao mà nà chú bụi tàu hôn năng màn dịp bụi năng hiền dây chân mà bóng dây ở chất mạc kê mình tên bạn bắt đọc nối đúng chất bà xuống đây ឧបាកែវកាលមិនតន់ជាឃាតករអត់មានអ្នកណាប្រកាសថាដកឈ្មោះចេញពីក្រុមអង្គញាសោះតើកូនក្មេងឯណាមិនយល់រឿងប៉ុណ្ណឹងនោះបាទជាការពិតមែនជាការពិតបើសិនពីមុនមកមិនហ៊ានប្រកាសព្រោះអត់តន់ធ្វើខុសបាទអត់តន់ធ្វើខុសមិនហ៊ានប្រកាសតែពីធ្វើខុសប្រកាសចានចោលបណ្ដៃមិននៅក្នុងសមាគមអង្គញាបងប្អូនការពិតហើយបើសិនជាខ្លាចជាអង្គញាហើយ វាមិនដែលនៅតែឯងការិយាបងប្អូនទៅព្រោះរបបប្រកលហ៊ុននឹងគេប្រកាសដល់សមាគមអង្គញានឹងដើម្បីប្រមូលពួកអ្នកមាននឹងហើយឲ្យមកកើបលុយឲ្យមកបង់លុយជូនដល់ពួកប្រកលហ៊ុននឹងបងប្អូនដឹងអាក្រុមអង្គញានឹងជួយត្រូវបង់ខែគេមួយខែប្រមាណហ្នឹងបងប្អូនតាមខ្ញុំដឹងប្រហែលជាមួយឆ្នាំ 2 មើលឬក៏ 3 មើលអានឹងយើងអត់ច្បាស់ទេអាគាត់សមាគមអង្គញាហ្នឹងគាត់ក្រុមងារអង្គញាហ្នឹងមិនមែនតែយើងយកលុយទៅទិញហើយហ្នឹងបានអង្គញាហើយរួចខ្លួនទេណាបងប្អូនត្រូវបង់គេប្រចាំខ្ញាត់ឆ្នាំឬក៏ប្រចាំខែទៀតអានេះបើតាខ្ញុំដឹងបាទបើតាមខ្ញុំមិនច្បាស់តែតម្លៃប្រមាណប៉ុន្តែខ្ញុំដឹងថាប្រហែលជាអាចយើងបង់បន្ថែមទៀតបងប្អូននៅទីនេះអ្នកណាដឹងថាជួយប្រាប់ខ្ញុំផងបាទការទឹកទាំងអស់ហ្នឹងបាទ បាទនៅថៃសំឡាប់សហជនគឺគុកមួយជីវិតយើងដឹងហើយប្រទេសថៃគឺប្រទេសគេនីតិរដ្ឋគេគ្រប់ច្បាប់រដ្ឋធម្មនុញ្ញគេច្បាប់រដ្ឋធម្មនុញ្ញគេច្បាប់ប្រព័ន្ធគេដែលបានចេះប៉ុន្តែស្រុកខ្មែរយើងច្បាប់មានតែក្នុងកណ្ដាស់ទេអ្វីដែលការអនុវត្តគឺគេអនុវត្តផ្ទុយពីច្បាប់មកវិញបាទប៉ុន្តែយើងចាំតាមដានមើលតទៀតតើការអនុវត្តច្បាប់នឹងវាសមហេតុផលឬអត់ដែលអាចឲ្យប្រជាពលរដ្ឋទទួលយកបានអត់ រឿងឃាតកម្មនេះបងប្អូនមិនមែនតែក្រុមសាច់ញាតិទេដែលគេហៅថាដែលប្រមាថចិត្តដែលមើលទៅឃើញមនុស្សខ្ញុំជឿថាខ្មែរយើងទូទាំងប្រទេសនៅពេលដែលឃើញទង្វើឃាតកម្មនឹងហើយដំណាក៏ស្លុតចិត្តដំណាក៏អាណិតស្គាល់គ្នាសុកគ្នាអត់មានធ្វើអីខុសប៉ះពាល់សោះគាត់នឹងបញ្ហាស្នូលក៏អើបញ្ហាផើមការដើមឈើយើង ហើយមួយទៀតបងប្អូនអាផ្ទះជិតខាងនោះស្រីនឹងអត់មានណាអាណាគេទៅយកស្នូលទៅហាលខោអាវនៅក្នុងមុខផ្ទះអញ្ចឹងបងប្អូនគឺវាថោកទេបើវាបាក់បង់នៅក្រាគិតឈ្មោះវាធ្វើឲ្យអត់មានណាស្រីភាពហ្នឹងយកស្នូលខោអាវដល់អញ្ចឹងបើគេធ្វើអញ្ចឹងគេកាត់អញ្ចឹងគេខឹងខំមែនសង្ស័យស្រីទាំងរស់រឿងគេអញ្ចឹងដែរបងប្អូន យើងមើលយើងគិតមើលបើផ្ទះដល់បរិយដល់វិឡាអញ្ចឹងហើយហេតុអីអត់មានម៉ាស៊ីនបោកខោអត់មានអីបើថាយើងស្នួលហាខោយើងហាលក្រោយផ្ទះចុះក៏បោកគេឃើញអាខោក្នុងខោក្រៅយើងប៉ុន្តែអានេះហេតុអីយកស្នួលខោមកដាក់នៅមុខផ្ទះបងប្អូនអានឹងជារឿងមួយរឿងចម្លែកមែនទេហើយអោកញ៉ាហ្នឹងបើគ្រូអួតខ្លួនថាមានជុំប្រឡងមែនណាហើយទៅដើរនៅក្នុងស្នួលខោហ្នឹងតើស័ក្តិសិទ្ធិទេបងប្អូនអ្វីដែលយើងមើលនេះគឺវាអត់សមហេតុផលទេអ្វីដែ
ដោយសារអីចូលនៅក្នុងដីផ្ទះគេយើងគេដោះស្រាយឲ្យយើងដកចេញយើងមិនដកចេញហើយគេខឹងគេកាប់ចោលនៅក្នុងរឿងដើមឈើបើនឹងយើងខឹងគេដែរបាទវាអត់សមហេតុផលអញ្ចឹងបាទខ្ញុំគិតថាអាការៈខេតកម្មនេះគឺខេតកម្មគិតទុកជាមុនហើយវាមិនដែលណាបើមិនគិតទុកជាមុនហេតុអីសៀតក៏ភ្លើងនៅចង្កេះតាមខ្លួននៅចូលក្នុងផ្ទះគេទៅអីបាទ ត្រូវភេទជាអង្គការនឹងមកពុះទឹកមករយទៀតរយបាទហើយជាការពិតខ្ញុំក៏មើលឃើញចឹងដែរបាទឥឡូវសេចក្តីសង្គមដែលរាជានរីចម្រើនតែអំពើអក្រិតកម្មនិងរឿងអបាយមុខបាទជាការពិតចឹងមែនបាទតារាអីនៅស្រុកបារាំងសម្រាប់មនុស្សម្នាក់ចាប់គុកដល់8ឆ្នាំទៅ20ឆ្នាំជាការពិតហ្នឹងត្រឹមត្រូវបាទខ្ញុំយកស្របចឹងដែរយើងសម្រាប់មនុស្សម្នាក់ ថាស្រុកខ្មែរថាទោះប៉ុណ្ណឹងគេថាក៏យើងអាចទទួលយកបានដែរ10ឆ្នាំទៅ5 10ឆ្នាំប៉ុន្តែអានឹងក្នុងមនុស្សម្នាក់ចុះបើមនុស្សដល់4នាក់នោះវាត្រូវតែ
con chỉ bốn này ba con chỉ bốn này chỉ các bạn vừa pha kéo cá đỏ xa bất chia mình men là dược dược từ viện nông lâu chỉ bạc nông tề ông bớ kia ta cám cứ chỉ ba na tha mình men chỉ cháo lui muôn lời nông con tận này kia miên nè tô kia ta có mình tràn chiêng nè ở tô rồi រត់បបៃនេះនោះដែរសំណួរសួរថាចុះហេតុអ្វីបានជាមិនបំពាក់កងតាមដានឲ្យនៅក្រៅឃុំផងដែរទៅដើម្បីចំណេញថាវិការតើអ្នកទោសដែលត្រូវចោទនៅក្នុងគុកដោយគ្មានមូលហេតុគ្រប់គ្នាវាមានធ្ងន់ធ្ងរជាអំពើឃាតកម្មដែរទេអឺបុផាកែខ្ញុំយល់ថាបើអ្វីដែល ស្រុកខ្មែរប្រទេសហ្នឹងបើសិនជាហេតុធ្វើអញ្ចឹងឲ្យមានពាក់កងGPS ហ្នឹងតាមដានអ្នកតោះហ្នឹងខ្ញុំជឿថាអ្នកដែលត្រូវដោះលែងគឺពួកតោះអក្រិតពួកគ្រឿងញៀនហើយដែលត្រូវដោះលែងមកយើងយល់រហូតអំពីជាបាប់ហ្នឹងវិញពីព្រោះយើងមិនស្រាប់ហើយបើអ្នកតោះរដ្ឋវត្តវត្តវិញនេះហើយអ្នកតោះនយោបាយអ្នកដែលអ្នកតោះមនសការហ្នឹង ជឿថាគេមិនឲ្យចេញទេគេមិនឲ្យយើងពាក់កងដល់ចេញមកទេគេឲ្យពាក់ដល់ចេញតែពួកអោកញាពួកអត់មានលុយនឹងហើយបើសិនជាមានអញ្ចឹងមែនណាបងប្អូនអានេះរឿងអយុធធម៌ហើយមួយទៀតខ្ញុំឃើញថាមានអ្នកខ្លះធ្លាប់ប្រតិកម្មថាអូគួរតែដាក់ទោសប្រហារជីវិតស្រុកយើងណាបងប្អូនស្រុកយើងបើមានទោសប្រហារជីវិតណាគឺងាប់អស់ហើយបងប្អូនអ្នកប្រជាធិបតេយ្យអ្នកប្រឆាំងហ្នឹង គឺងាប់ហើយគឺនឹងទោសប្រហារជីវិតគ្រប់គ្នាបើសិនជាមានច្បាប់ជាងមែនណាព្រោះច្បាប់ក្នុងស្រុកខ្មែររបស់បងប្អូនគេអត់មានដាក់ទោសអ្នកដែលទោសពលប្រកបទេគេដាក់ទោសអ្នកណាដែលប្រឆាំងគេបាទអ្នកណាដែលប្រឆាំងនយោបាយរបស់គេគ្រីស្ទានកាងបាទឃើញវីដេអូអោកញ៉ាគិតកោសហគមន៍ណាមួយនឹង សំជប់គុកងឹតមួយជីវិតបាទខ្ញុំជឿថាគ្រប់គ្រប់គ្នាអ្នកណាក៏ស្អប់ខ្ពើមិនណាក៏ខឹងនឹងទៅអស់ហ្នឹងដែរសំបីតែយើងមិនមែនជាសាច់ញាតិជនរងគ្រោះក៏យើងខឹងជំនួសក៏យើងឈឺចាប់ជំនួសដែរដោយសារតែយើងមានឈាមជ័រជាខ្មែរដូចគ្នាអានេះបើនិយាយចំទៅបងប្អូនស្រុកខ្មែរយើងគឺយួនគ្រប់គ្រងហើយឥឡូវយួនមកសម្រាប់ខ្មែរហើយគេប្រកាសច្បាប់មួយដើម្បីសម្រាប់ទោះឲ្យយួននេះបងប្អូនបើយើងនិយាយចំទៅបាទ យើងមើលមុខមាត់អុកញ៉ាហ្នឹងវាមិនមែនជាខ្មែរមិនមែនជាអ្នកជឿជំនឿអរូបីមានខ្នាយតាំងជុំកន្លងជុំកន្លងចំថាដែរបាទមិនមែនជារឿងហាលកៅទេវាជាមួយរឿងផ្សេងទៀតខ្ញុំរឿងផ្សេងទៀតវាកើតឡើងមកយើងអត់ដឹងថារឿងអីទេពីព្រោះអត់មានការផ្សព្វផ្សាយនៅរឿងដែលលក្ខណៈកម្មវិការនេះអ្វីដែលយើងយកមកនិយាយគឺជារឿងដែល ដែលគេបែកចេញមកជារឿងអញ្ចឹងហើយយកដឹងហើយគេបានសាកសួរជនរងគ្រោះពីរនាក់ដែលនៅរស់ហ្នឹងក៏មានការនិយាយចឹងដូចគ្នាដែរគេអ្វីដែលយើងមើលឃើញចឹងប៉ុណ្ណារឿងអីនៅពីក្រោយនឹងទៀតយើងក៏ច្បាស់ដែរហើយមួយទៀតខ្ញុំដឹងថារឿងដោយសារថាពីរនាក់ប្តីប្រពន្ធបំរុងរៀបការហ្នឹងក៏មានថាជាហាងថតរូបដែលរ៉ូស៊ីមានបានដែលចំណេញដែលពេញនិយមដែលគេជួចចិត្តឬក៏ធ្វើឲ្យគេចំណែនគេអីចឹងខ្ញុំមិនដឹងដែរពីព្រោះរឿងស្រុកខ្មែរវាអញ្ចឹងបងប្អូនយើងសន្និដ្ឋានយ៉ាងម៉េចក៏បានដែរពីព្រោះប្រទេសកម្ពុជាយើងគឺក្រមការដឹកនាំរបស់ពួកបណ្ដាការយើងនិយាយស្អីក៏ត្រូវដែរបាទពីព្រោះវាអត់គ្រប់ច្បាប់បើសិនតែប្រទេសដែលគ្រប់ច្បាប់យើងមិនអាចនិយាយចឹងបានទេ បាទលាក់ថ្មកូនមុខវាដោយពួកខាងកើតនឹងមេនបាទជាការពិតមេនខេជាងបាទសហោណាស់របបឆ្កែហ៊ុនសែនបាទជារិយានបាទសេអេខ្ញុំមិនចង់និយាយពាក្យនឹងវាក្រក់វាខ្លាចចូលមាត់បាទ ជូអែនលៀងសប្រំដួលចាប់ពីថ្ងៃនេះតទៅគឺចូលលក្ខណៈវេទនាមែនទែនហើយការពិតមានជូអែនលៀងបាទយើងដល់ដំណាក់កាលនេះយើងដឹងថាសេដ្ឋកិច្ចខ្មែរ
ចេញមកក្រៅអាចធ្វើការឲ្យបានប៉ុន្តែដល់ម៉ោងត្រូវត្រឡប់ទៅជ
ចូលទៅក្នុងគុកវិញបាទអានឹងយ៉ាងនឹងធ្វើបារិតមិនដែលស្រុកខ្មែរបើសិនជាមានអញ្ចឹងមែនណាគឺពួកជនអក្រិតនឹងដើរចេញក្រៅសម្លាប់មនុស្សថែមទៀតបងប្អូនគឺយើងត្រូវប្រុងប្រយ័ត្នពេលហ្នឹងបាទយើងមិនចង់ឲ្យមានទេបាទខ្ញុំស្រីទួយក៏មន្ត្រីពុករលួយក្នុងស្ថាប័នរឿងយុតិធធម៌កើតឡើងរដ្ឋថ្ងៃគ្រប់ទីកន្លែង ក្រុមគ្រូជោគជ័យអង្គញាក្រុមអង្គញាមានអង្គញាឃាតករអង្គញាប្លន់ផ្ទះដីស្រែចម្ការអង្គញាលុកផ្ទះដីខ្យល់អង្គញាបោកប្រាក់លុយរាប់រយលានដុល្លារពីពលរដ្ឋរាប់ម៉ឺនគ្រួសារចេញមកជាបន្តបន្ទាប់ចុងក្រោយអ្នករងគ្រោះនៅតែជាអ្នកស្លូតត្រង់ចំណែកក្រុមអង្គញានិងមន្ត្រីទុច្ចរិតទាំងនោះវិញរស់នៅដោយសុខស្រួល ដើរលើកំរាលព្រំក្រហមមកអួតរិះរកទុកយ៉ាងកុកក្លឿនថែមទៀតបើទោះជាមានទោះក៏ជាអ្នកទោះសេរីទោះជាអ្នកទោះ VIP ដើរហើរសេរីដេកពេកក្នុងបន្ទប់ VIP ជួងកាជាប់បាទនឹងហ្នឹងហើយជាការពិត ប្រទេសខ្មែរយើងសពថ្ងៃហ្នឹងគឺចឹងហើយកាលតឡាការហ្នឹងគឺចឹងពួកអ្នកដែលបពុអង្ញាក្រមឃាតករក្រមប្លន់ដីអស់ហ្នឹងនិយាយឃើញជាប់គុកវាមិនដែរនៅក្នុងគុកទេអានេះបើយើងតាមនឹងច្បាស់តាមគេរាយការណ៍ពួកនេះវាធ្វើជាឈឺនេះឈឺនោះគេយកមកពេទ្យព្យាបាលហ្នឹងអាហ្នឹងឯងដោយអាឡៃ VIP វាយាប់តាយើងអ្នកវិទ្យាសាស្ត្រតែដាក់គុកគុកមែនទេណាបាទមិនអាចដាក់ចេញបានសំបីតាយុឈឺវាមកចេញផងវិសង្កត់មានគ្រូពេទ្យព្យាបាលវានៅក្នុងគុកគ្រូព្យាបាលក្នុងគុកនឹងវាមិនមែនជាគ្រូពេទ្យពិតប្រាកដទេបងប្អូនវាខ្ញុំឲ្យយកចេញហ្នឹងបាទបងប្អូនកន្លែងនេះហ៊ុនម៉ាណែតគឺអួតចលនាដែលចាប់ពីខែមិថុនាថ្ងៃ២ខែមិថុនាចាំ ពងវិជិនពេលហ្នឹងដែលហ៊ុនសែនទៅទិញចាំរាល់ថ្ងៃហ្នឹងគឺថ្ងៃដែលហ៊ុនសែនរត់ទៅសុកយូនហ្នឹងបងប្អូនអាកន្លែងហ្នឹងថ្ងៃហ៊ុនសែនរត់ទៅសុកយូនហ្នឹងខ្ញុំជឿថាក៏ថ្ងៃទីកំណើតហ៊ុនម៉ាណែតកើតពេលហ្នឹងដែរបើខ្ញុំចាំលើកវិញរបស់ខ្ញុំដឹងហើយគេអួតអាចលនាហ្នឹងហ៊ុនសែនរត់ទៅសុកយូនហ្នឹងថាហ៊ុនសែនរត់ដើម្បីទៅរំដោះជាតិអាកន្លែងហ្នឹងបាទបើតាមប្រវត្តិសាស្ត្រពិតប
ជាស៊ីមហេជំរិនអីដៃហ៊ុនសែននឹងបានពួកមិនដល់ខាងហ្នឹងហើយដែលជាពលពលត្រូវបោះសម្អាតហ្នឹងគឺពួកក្បត់ដែលពួកហូយយុនហ៊ុនហ្នឹងមែនបងប្អូនដែលពួកហ្នឹងឯងដែលក្បត់ពលពលដែលគេតាមចាប់តាមសម្លាប់ហ្នឹងបានរត់ទៅសុកយូរហ្នឹងហើយមួយទៀតបងប្អូនគឺការពីឆ្នាំ 77 គឺយួនវាយជាមួយទំនាស់ជាមួយខ្មែរក្រហមគឺយួនវាចាប់ដល់វាយប្រំទល់វាវាយដកវាយដកបាទប៉ុន្តែពេលហ្នឹងឆ្នាំ 77 ហ្នឹងវាវាយជួមកជ្រៅណាស់បាទវាយជួមមកដល់ដីខ្មែរជ្រៅហើយចុះដល់ទីក្រុងហើយចុះដល់ទីក្រុងបាននៅមានដកត្រឡប់ទៅវិញវាគៀយកពួកតពួកហ៊ុនសែនពួកឯងហ្នឹងទៅជាមួយដែលមានមួយចំនួនបាទអ្វីដែលហ៊ុនសែននិយាយនេះគឺបោកប្រាស់ឲ្យហ៊ុនសែនបានរត់ទៅសុកយួនដើម្បីកសាងតពកសាងអីទាំងអស់បាទហកគេទា
ពីខ្មុំទេបរាការនៅអាចាស់តែតែលោតឲ្យឃើញដល់ពេលអត់លោតឲ្យសោះអរគុណបានជួយរកឲ្យបាទអត់ដឹងនិយាយនឹងអីមេខេជៀងបោះឆ្នោតលើក្រោយខ្មែរមិនបាច់បោះឲ្យវាទេបាទព្រោះអ្នកណាក៏ដឹងដែរថាជាកូនយល់យើងដឹងហើយថារបប នយោបាយរបស់វាតែជំនន់បោះអត់ទៅវាក៏វាឈ្នះដែរបងប្អូនព្រោះវានឹងគៀមគោជាប្រដ្ឋឲ្យចេញក្រៅទៅបោះឆ្នោតទៀតបាទ
room with you from the over. បានអានៅប្រវត្តិសាស្ត្ររបស់ហ្នឹងពីព្រោះពួកនេះវាបោកក្រាស់បោកប្រាស់ខ្លាំងណាស់បាទមានឃើញជាងបាទហ៊ុនសែនវាចាក់រុកយួនឲ្យលោកប៉ែនសវណ្ណប្លន់យកអំណាចពីក្រុមព្រះទៀតបាទជាការពិតហ្នឹងឯងរុនសស្ដីពូវណ្ណដូវែនបាទជម្រាបសួរកុំរីណូតាវាទន្ទិញអួតដល់ណាទៀតពិភពលោកគេដឹងច្បាស់ពីរបបប៉ុលពតជាង40ឆ្នាំហើយបាទ បាទហ្នឹងបងប្អូនយើងជឿទេយើងជឿថាហ៊ុនសែនរត់ទៅសុកយួនថ្ងៃទី21មិថុនាឆ្នាំ76ហើយទៅដល់ពីធ្នូចិត្តសុភមបីរយៈពេលមួយប្រមាណខែហ្នឹងហើយយើងបង្កើតនៅរណសិរ្សរំដោះជាតិពីធ្នូនិងមកកើតទេបងប្អូនតែយើងជឿទេយើងនៅណាម្ដងថាហ្នឹងជាកម្រងការនយោបាយរបស់យួនអានេះនិយាយចំរបស់បងប្អូនអ្វីដែលខ្ញុំដឹងគឺជានយោបាយដំណើរឆ្ពោះទៅទិសខាងលិចរបស់ហូជីមិញហ្នឹងអានេះឥឡូវសប្ដាហ្នឹងវាឈួមម្ដងទិសខាង
ហើយបងប្អូនអ្នកនៅទីនេះសិតតែអ្នកធ្លាប់ហែលរົດយន្តពីសម័យហើយកាលពីរົດយន្តមកខ្ញុំក៏ធ្លាប់លឺដែរបងប្អូនគឺលឺតែតបអាយ៉ងយន្តហេសប្រិនណាអ្វីដែលខ្ញុំស្ដាប់រ៉ាឌីយ៉ូខ្មែរក្រហមនិយាយតាមពេញព្រៃហ្នឹងគេថាគេវាយបានបណ្ដឹងថាតបយ៉ងយន្តហេសប្រិនណាកាលពីសម័យ 79 ឆ្នាំត្រីគឺប៉ែនសវណ្ណហ្នឹងប៉ះឥឡូវហ៊ុនម៉ាណែតអត់និយាយរំលឹកឈ្មោះប៉ែនសវណ្ណប្រកបមកពុតតើមូលហេតុអីចាំចេះមកបោកប្រាស់គេជាងកើតហើយយើងជឿទេថាបុកជាប្រុសខ្មែរទូទាំងប្រទេសហ្នឹងដែលអត់ដឹងប្រវត្តិសាស្ត្រខ្លះតាមតាពួកវាបោកពួកវាក៏ហកគេជាងបាទហើយហ៊ុនសែនកាលហ្នឹងមិនដឹងចិត្តនៅណាហ្មងទៅមកប៉ែត 5 ជាសិមនឹងហេជំរិនហើយនឹងហ៊ុនសែនទៅវិញបាទស៊ីណាជម្រាបសួរនគរសេចក្ដីមាសទាំងអ៊ូទាំងកូនក៏តែនិយាយគេអាងអំណួតណាស់មិនជាខ្មាស់គេសោះពុយតកូលហ៊ុនសែននេះពិតជាកំពូលមុខក្រាស់ខ្មឹកមែនបាទគេឈ្មោះអសោយពេញភពលោកយកកាប់វត្តរបស់ហ្នឹងឥឡូវយើងស្ដាប់ហ៊ុនម៉ាណែតនិយាយតទៀតក្នុងដំណាក់កាលទី 2 គឺជាដំណាក់កាលនៃការកាពីការស្ដារនិងការកសាងប្រទេសជាតិឡើងវិញចេញពីចំណុចសូន្យហើយដៃម្ខាងកាន់អ
ខ្ញុំយល់ថាបាយម្ខាងកងសាកសាងជាតិដៃម្ខាងប្រយុទ្ធសូមសួរថាប្រយុទ្ធជាមួយណាបើសិនឆ្នាំចិត្តកំពូលហ្នឹងគឺយល់ពពិលមករាហ្នឹងយួនគ្រប់គ្រងហើយហើយប្រយុទ្ធជាមួយអ្នកណាមិនប្រយុទ្ធជាមួយខ្មែរមែនទេប្រយុទ្ធជាមួយខ្មែរគ្នាអីវាមានខ្មែរក្រមខ្មែររំដោះជាតិរបស់លោកតាសុនសានហើយនឹងខ្មែរហ៊ុនសែនបសៀននោះអញ្ចឹងមានន័យថាហ៊ុនសែនហ្នឹងកំពុង ពេលហ្នឹងកំពុងប្រយុទ្ធជាមួយខ្មែរគ្នាអីយើងគួរសម្លាប់ខ្មែរគ្នាអីបានជាអួតថាដៃម្ខាងប្រយុទ្ធដៃខាងកសាជាតិហ្នឹងអ្វីដែលខ្ញុំដឹងមិនចឹងហើយយើងក៏គិតថាចោតតែខ្មែរក្រហមមកមុខខ្មែរក្រហមពីចំនួនជិត 9 ដុល្លារហ៊ុនសែនហ្នឹងគឺជាតបរបស់យួននេះបាទគឺយួនបៃចូលមកទេយួននឹកតបមក20,000នាក់បាទប្រវត្តិសាស្ត្រមិនអាចលះបាងបានទេត្រូវឲ្យបងសុសាបាទនឹងជាដាក់ចេញនយោបាយឈ្នះឈ្នះបញ្ចប់សន្តិភាពស៊ីវិលនៅកម្ពុជារបស់មើលសន្តិភាពនិងការឯកភាពទឹកដីឲ្យបានទៅពេញ ហើយរឿងចរចា23ដុល្លារទេបងប្អូនវាចេះតែអួតថាវាចេញមុខចរចាខ្ញុំឆ្ងល់ណាស់រឿងចរចា23ដុល្លារហ្នឹងគឺជាអន្តរជាតិគឺទៅសហរដ្ឋអាមេរិកហើយនឹងប្រទេសម៉ាអំណាចទាំងអស់គេចរចាខាងក្រៅហ្នឹងគេឲ្យជប់បាញ់គ្នាគេដាក់សម្ពាធឲ្យចិនជប់ដល់អាវុធឲ្យខ្មែរក្រហមបានអាចចរចាបានហើយគេឲ្យសូវៀតហ្នឹងជប់ដល់ជំនួយដល់យួន មិនមែនសូវៀតឈប់ដល់បងប្អូនដោយដំណាក់កាលឆ្នាំ1987ហ្នឹងគឺសហភាពសូវៀតហ្នឹងគឺបានដួលបានដួលហើយនឹងប្រទេសសូវៀតប្រទេសសូវៀតចំនួនមុនហ្នឹងវាបានដួលហើយវាដួលហើយដោយសារវាបាត់នៅសេដ្ឋកិច្ចបាត់បង់សេដ្ឋកិច្ចគឺវារលំហើយម្ល៉េះវាមិនអាចជួយយួនបន្តទៀតឲ្យគ្រប់គ្រងខ្មែរបានទៀតទេ បានជាយួនឲ្យហ៊ុនសែនមកចរចាតំបីរកិច្ចសន្តិភាពហ្នឹងហើយអន្តរជាតិសហរដ្ឋអាមេរិកនិងសូវៀតនិងចិនហ្នឹងចរចាត្រូវគ្នាហើយបានបង្កើតឲ្យមាន23ដុល្លារហ្នឹងបានគេចាប់ខ្មែរទាំងអស់ហ្នឹងឲ្យចរចាគ្នាក្រោយឲ្យមានពិភាក្សាកិច្ចសន្តិភាពបាទអានេះអ្វីដែលយើងដឹងការពិតយើងកុំអួតថាហ៊ុនសែនមិនឯណាចេញចរចាបងប្អូនចំនួនហ្នឹងបើសិនជា ខ្មែរយើងខ្សោយអន្តរជាតិគេអាសូវៀតហើយចិនអត់ដកដៃហើយបើសិនជាហ៊ុនសែនហើយយួនមានអំណាចឥឡូវយើងជឿថាយើងជឿថាហ៊ុនសែនហ្នឹងមកចរចាជាមួយខ្មែរភាគីខ្មែរទេខ្ញុំអត់ជឿទេបើពួកហ្នឹងមានអំណាចមានខ្លាំងមានកម្លាំងតបគ្រប់គ្រងយ៉ាងម៉េចវាវាយផ្ដាច់គ្រប់គ្រងហ្នឹងវាសម្លាប់យើងចោលអស់ហើយវាអត់ឲ្យមានការចរចាជាមួយទេបើតាម បើតាមមើលចរិតហ៊ុនសែនដែលជួបមួយសម្លាប់មួយដែលហ៊ុនសែននិយាយសពថ្ងៃនេះអាសម្លេងបាច់ភ្លេងហ្នឹងងើបមួយវាយមួយហ្នឹងហើយចំនួនហ្នឹងបើសិនជាហ៊ុនសែនខ្លាំងជាងហ្នឹងហ៊ុនសែនទៅចរចាជាមួយគេទេបងប្អូនតាមចរិតហ៊ុនសែនចរិតយួនវាអត់ទេបាទដោយសារតែអន្តរជាតិគេដាក់គេសង្កត់គំនិតយួនហ្នឹងក៏ដកថយផងហើយសូវៀតហ្នឹងក៏ដួលរលំផងសហភាពសូវៀតដួលរលំផងអត់មានអីជំនួយតបចិននេះដល់យួនទៀតបានជួនវាអំណាចដល់
ហើយដល់ពេលនេះយើងបានសន្តិភាពទីក្រុងប៉ារីសនឹងកើតឡើងគេឲ្យខ្មែរយើងប្រកាសថារបបប្រជាធិបតេយ្យសេរីភូប៉ាតាំងពីពេលហ្នឹងមកហើយយើងត្រូវនិយាយកន្លែងហ្នឹងដល់ពេលមិនចេញមកអួតនិយាយថាបពពួកវាធ្វើអីកើតម្នាក់វាហ្នឹងបាទបើសិនជាអត់មានអន្តរជាតិនៅពីក្រោយខ្នងមកជួយអានេះវាថាអ្វីៗវាជាបោកប្រាស់គេមែនទេបងប្អូនសង្គ្រាមត្រជាក់រលីកុំនេះរលំបាទត្រឹមត្រូវ សំសមិទ្ធិឡាច្បាប់ជាការពិតគឺសង្គ្រាមត្រជាក់ហ្នឹងគឺកុំនេះវារលំបាទវាចាញ់នអ្នកសេរីបាទសវិតសវិតដួលរលំបាទទៅបានអត់មានអ្នកណាជួយដល់យួនបន្តទៀតបាទជាការពិតបងសុខសាន្តបើសិនតែមានអ្នកតស៊ូខ្មែរនៅតាមតោដែរនៅខ្មែររបបទេហើយមានអន្តរជាតិជួយជំរុញជួយផ្ដល់អាវុធជួយប្រោសស្បៀងឲ្យតស៊ូទប់ទល់ទេ គឺយួនមែនវាមិនដកចេញទេហើយបើអន្តរជាតិមិនដាក់សម្ពាធឲ្យយួនខ្លាំងទេ
គឺគេដាក់តនកម្មសេដ្ឋកិច្ចយួនខ្លាំងមែនទែនបើមកបានគេបានយួនដកចេញកន្លែងហ្នឹងយើងត្រូវដឹងការពិតប៉ុន្តែយើងឃើញថាពីអ្នកអូខូនឹងក៏ដែរយួររឿងហ្នឹងមកនិយាយវានិយាយលើកតម្កើងថាវាតាវាបំផុតវាលើកតបលើកអីវាមករំដោះជាតិហើយតាំងពីដើមមកតាំងប៉ែ 5 ហ្នឹងប៉ែសវណ្ណទៅអ្នកហ្នឹងជានាយករដ្ឋមន្ត្រីពិតប្រកបមិនមែនឃើញមកហ៊ុនសែនពីណាមកទៅបាទឥឡូវវាបំភ្លេចគេចោលអស់វាអត់និយាយវានិយាយតែឈ្មោះវាតំ
ban. Hôn sáng tâm lang thơ như rộng trái trăm bạch trăm lần tạm bạc. Pro bê hai ạc nà chông bê cháy mạc cầu về đằng đai bà chì cao bít. Lisa bó cơ tăng bì cát mọc đọc bê ninh mần đá khơi nhờ mô cà nà mô cà hạ bạc âu côn bà chì cao bít hà nây vì đâm mây ẩm nái vì đâm mây bọt tạc kê chít. Bố bê vì hiên thơ vầy bây tăng hoa. Dương khmai bật bật gót mong phôn dương đăng khmai bật gót dương mơ cả bó chá ra cả bầy dương chenet chá nào thôi hỏi việc kra nhằm nát vì chóng từ ở bóng bay chí rốt chí pi đôi xa đại dương dù chí khmai được nế dương oi vì màu sọc sưu là màu thô ca chí mùi nế vì lũi chí liệt ở cá vì phòng nhìn vô ẩm nát vô rồi chẳng á bản tay nó phê đại dương từ thô ca chí mùi vì dương miên cả nạ bạ sẵn cổ chiếc nạ bạ thơ ca mùi viết thơ bán đấy bằng bốn khí việc bật đánh những tranh nguyên rừng lê dương cho việc đó dương thơ ca mùi viết vận tay dương sắp chất ở việc thơ ca mùi và cái nữa á bóng bốn trời dô tầm bị phê lần mơ dựng đăng hai tạp của công ty của dương đại ca đi vì mà nói mai dương rồi luôn vì mọi dương mình sẽ phép tế cứ là dốc bài bỏ viết cứ được xem thông dây chẳng cứ là dốc bài chứ cũng thật thật hẳn lệch vì chập đàm cơ công mai dương ấy bà anh đang dương chân prap đá đọc dịp rõ dương ở dô cái này phong bà dương trở cao đang to sưu tầm ọc nên bỏ bồn ở sọc mai mà trầm trao nó có sẽ mê lẹ bộ vót nâng chết tê hôn xa hình hoàng mà bác sát này dây bê na viên lợt tạp bì rừng sửng kìm sửng kìm dương mộng mộng phê cầm riêm đó đó khả mai tiết mệt ngớp tỏ bá nâng dự đặt thói dương ọc hết mà bọn con người nó ca cho cha để rẹp bê dù cứ dùn mình prôm to tại dùn ọc lâu đa xe tự kích sử viết lùm tớp dùn mình prôm ở dòm cho cha ba chí ca bất ở rừng nâng nà nà có đăng rục nè bà ở bộ class hôn sàn nâng hôn mà nè viên nó kia chí chẳng ế lời khuôn anh bà ở phụ xe mạng trăm chế đếp xô bà Krishna ca bà tâm tâm lời dê mong con nhường sạp bà ai ọc bà lên chìa của bọn sạp แต่การไปเชียร์ผมคลอบเปลี่ยนเราอยากเป็นชื่อปรามโรชนาเนี่ยไงนี่อุดอะไรเนี่ยบางคนยังเพิ่มดาวีผมบอกว่าสักเชียร์ปรามโรชนาไม่อุดแต่เอาเฮียเดินดอกล้อองในสนามอะไรนี่บางทีผมโพสต์ในประการโพสต์สร้างปฏิทินเราโพสต์เชียร์เราสำนักข่าวจอจ่าของประยุทธ์พอเราโพสต์สำหรับบางติดโปรเปลี่ยนสร้างปฏิทินที่กองไปในมุมไปใบตัวลายชนะมาควานกับบุรีการสมบูรณ์ ในเชียงดักเจนยูบายเชียงเนี่ยบรรจบสตรีมสิบเอ็ดในการพิชิตเราบ่งเลยสร้างประเทศแต่การไอ้ประเทศติดในอ้อยบ้านกับเป็นเรื่องเชื่อประวัติศาสตร์ในการพิชิตผมครอบเปลี่ยนเราอยากเป็นเชื่อประวัติศาสตร์ตรงนั้นการที่ไปคือการบ้านเราเนื้อต้องพัวประวัติศาสตร์ไปหมดแต่เมียนและกระดักโตกระดักต้องการประชาชนปฏิวัติผมคือเชื่อตรงนั้นการในการไทยรักษา สันติภาพในจิตบุพการที่วัดในชีนั่งเพียบสกัดลมรมบดีระบอบเปรียบโพรสการเปรียบแต่หมู่เราระบบสกสันติภาพในบ้านโลกปีนโยบายเช่นเดียวกันนี้บ้านบางแห่งตามระยะตะเพียบในประวัติศาสตร์ในบ้านไปเจ็บชะบัตตาเรียนการจับกระดามปีดำนาชูตั้งแต่รู้รมรมระบอบปลายปุษะปอดปอด มาเพย์พีตัวนามองค์กรผมบุญรอยเจ็ดสกุลเติมบานบังการองค์การจัดตั้งทางโยธีตำบลหนึ่งไงที่ดับที่อุตสาหีมองค์กรผมบุญรอยเจ็ดสกุลไปหนึ่งการบังการบางเรื่องนักเสียสังกีสกุลจิตกับปีที่หนึ่งมองค์กรผมบุญรอยเจ็ดสกุลไปเติมเรียนใจจำเนี่ยผมเปิดมากระดามองค์กรผมบุญรอยเจ็ดสกุลเรียนใจจำเนี่ยผมเปิดมากระดามองค์กรผมบุญรอยเจ็ดสกุล từ biên giới bài chân nhạc này ngày tiên mà phê bộ phương phải thân lưu chân
Dương chưa đấy bọn con đây là hôn sang tập bậc ca xây cầm nạ xe con chất bổn bố rồi chất bổn bay hay màu đỏ pi nú một ca tập xe tập bẩm man thằng ngày nắng chất bổn bay pi nú mà pi nú còn rồi chất bổn bay hay bẩm pel mẹ cả ra chất bổn bốn tập bẩm man ngày đó bổn bốn cân mức bẩm man thằng ngày bài chim mà rộng đọc tế đình bên mày có hôm trên bị tế bản bảo vốn chưa đấy ta ai chi chưa cầm lãng to sư rộng bảo hôn xe nâng ai chứ nè mày có hôm mà nế dừng dẫn đừng xa vấy bà xâm dì dùn mình vay chô mà ta hôn xe ai ai thức cả đấy bà ai hơn thức cả đấy hôn xe lưu số thà bê rộp tà sông dùn chọc khúc lòng sông dùn thế bảo vốn hồi việc miền là nà miền cầm tốt top hình và rừng top khmai nâng miếng phẩm mạng nét để lại mà vay đua là rừng khmai khó hôm bán mà khmai khó hôm cũng lăng nâu để rừng mòm hồi chân chân nâu bị gọi khmai khó hôm sau đây xa ta ca xâm lắc bằng kia và chia vào bếch hơi dùn lực top vay xâm rộp màu cứ dùn lực top màu cháu nằm bằng vay màu cực chung mà ngọt bàn vay đua đình khmai khó hôm chanh bàn hơi à bê để dạ bê pram rô chân nằm nâng bằng vôn nhằm bơ mà phía thầm đây pram rô chân nằm nâng miệt ai trực tiếp chết miền ai cập pi na mo rập bờ hôn sai đắk nông hôn đào sập ngay nhưng toàn miền ai cập chiết chiết trong hiện mà út prap kê đa miền ai cập chiết chiết ai pi na mo chấm chưa tha pi chấm non môn mo chấm non barang tô bay cứ miền toàn stay rập pi cầm anh anh cùng barang mấy chấm chưa tha chấm non nâng miền sơn kềm này để dạy pe chết mà rồi làm nâng cứ khăm ai những ai cho hôn lâu có miền sơn kềm miền bảy bạc kia này hai viên mà tâm dễ à bệnh bạc kia chấm non sen lỗ như là mà bệnh bạc kia là bên đài bàn tập tu lại cái thịt bì bà rang hay cứ cả đằng nọ bỏ sen lỗ từ bưng bay yun từ chui yun nó ngay bàn miệng cả bạc bảy rương ở bây giờ đó nơi sự kiếm là sập mai mai sập bay liên nè nó cứ đòi xa đại yun bộ càng cao từng ngày mà hôn mình mệt mà bị được mai mai tê mà đặt bộ này viên mình bệnh mà như vậy bỏ sai đầm bay cả là chui yun này yun liên biên bên cam chiết bắt tam chấp on ra chiết yun trâu chập ở song cái phần tai của anh ấy biển lúc bất băng đâu ở tầng vớt thao tiêm để yun liên biên để thay yun mà chui với nhá việc thôi ở yun khai chia bên tây sọc chấp bắp ở dương khai chia bên tây rồng cua với nhá dương nè trâu liên biên đó khai từ gì dương chia bên tây đại là đại thơ đại cặp tầm lập này anh biết mà một phần anh hiểu bản thân vì chỉ crop mình tên mà phun pen mà ra pha rèn san bao hòa preacher of century mà Krishna con pu ya yun Ho Chi Minh này mà pu vi miền mà hay chia ta lấy từng đấy mà yu mà hỏi mà mình ban lần lâu tới pu chạy hôm sai này mà pu con John Ho Chi Minh nên liên biên lên tất cả đại mạc nó tiếp bạn được khiêm thầm gì thái của tàu hôm nay cứ việc mà ra yun là mấy chưa yun lên tất bạn tất đại mạc còn to tiện mà tập đầu James Carter mà to yun miền mà pay mượn nét mà đam vay đồ lồng mai khom để vay lục lục lôi mai khom đôi sập ngày nấy ở bên tây Xô Viết để vay cho là Ukraine nó để chiến biên Ukraine nó giờ chiến biên Ukraine invade mà không ai lớp đây và số đấy không ai biết Pram Roy Chanam Hun Sen cả thời hình nào được là ngay cái uất chế là biết Pram Roy Chanam nó cái Pram Roy Chanam nó cái thà bắt tay tham ai ở bàn sọc sơn đập hiệp đi cứ ban sốt tập sốt son tập hiệp để dạ pe mà sam sập chnam để âu gây cầm trong này đây bà miền son tập hiệp bật cốt hơi miền cà rùm rùm tập đây chỉ thông muối vận tài cà đắk non rồi bà hòn sài đang miền bàn cà rùm rùm chỉ thông muối với bà con cứ miền cà bạc bay thì chỉ khắng này bộ hòn sài cầm riêng bằng hay bằng bay sầm lấp cái chập cái đặc cục sập bài giang nhiều công này dễ thà nâng ấp bạc bay cứ bạc bay thôn thôn à bờ sân ấp bạc bay miền bờ sân đắk mai đang ở rùm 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 nơi mùi hôn xài bên vì mình đang miền cái nắp bạc chàng rốt chọc cốc mê bạc chàng chọc cốc hợp dịp rốt mai rốt tập thơ ca nó sọc kê đấy bằng phút nhưng cái tập năng bán này bạn
អង្គរណូពរមានវីដេអូដុកទ័រយួនប្រទេសទាំងអស់នៅក្នុងអាស៊ីនឹងគេចោលឲ្យយួនឈ្លានពានប៉ុន្តែរយៈពេលសាយឆ្នាំនេះមកគឺហ៊ុនសែនលៀងបាត់លុបលៀងទៅធ្វើយួនឈ្លានពានខ្លាចជាយួនមកជួយខ្មែរវិញទេអរគុណពលវេកាគ្រប់គ្នាបាទបងប្អូនឥឡូវនេះស្ដាប់សម្លេងវាអរគុណបងប្អូនដែលចូលរួមជាតិដល់ការបាញ់ចប់សិទ្ធិសិវិលនៅកម្ពុជាមកមកនៅសន្តិភាពនិងការឯកភាពជាតិពេញលេញហើយនេះ ជាសច្ចៈពីប្រវត្តិសាស្ត្រដែលមានតម្លៃមិនអាចកាត់ថ្លៃបានលោកឡើយហើយកូនចៅចំនួនក្រោយរបស់កម្ពុជាត្រូវតែចប់ចាំណ៎អស់ហើយបងប្អូនយើងហ្នឹងហើយកូនចៅកម្ពុជាជំនាន់ក្រោយត្រូវតែចងចាំពួកតកូលហ៊ុនសែននេះគឺតកូលបាត់ជាតិ គឺតកូលដែលជួយយួនប្លន់ទឹកដីខ្មែរកាត់កោះត្រល់កាត់ព្រំប្រទល់ឲ្យជនជាតិយួនមករស់នៅទូទាំងប្រទេសស្រុកខ្មែរធ្វើឲ្យខ្មែរយើងកើតវេទនារស់នៅអត់មានផ្ទះសម្បែងរស់នៅគ្រប់គ្រាន់គឺខ្មែរចំណាក់ស្រុកដើម្បីធ្វើការរស់ស៊ីនៅប្រទេសក្រៅដើម្បីមកចិញ្ចឹមផ្គត់ផ្គង់គ្រួសារបាទចាប់ខ្មែរស្នេហាជាតិអ្នកដែលតស៊ូចង់បានប្រជាធិបតេយ្យ យោដាក់គុកដោយសារតែគេចង់ទាមទាររសិទ្ធិសេរីភាពគឺវាមិនអោយមានទេគេអោយមានសិទ្ធិសេរីភាពដែលស្ដាប់តាមគេដែលផ្ទះដៃតាមគេគេថាអីថាហ្នឹងអាហ្នឹងសិទ្ធិសេរីភាពដែលគេចង់បានប៉ុន្តែបើយើងចង់បានសិទ្ធិសេរីភាពខ្លួនយើងគេអោយទេបាទគេអោយទេស៊ីណាប្រាក់ខាង YouTube បាទសូមមើលក្មេងវប្បធម៌ប្រជាជាតិយើងផងពោពេញទៅដោយគ្រឿងញៀនគ្រឿងសង្វឹង មានក្មេងប្រមាណអ្នកខ្លាំងមើលវៀតណាមគេមានបណ្ដីប្រមាណគេពិសាតែបន្លែសុខភាពល្អប្រជាជនច្រើនសូមមើលរុស្ស៊ីពូទីនគេមកវៀតណាមមិនខុសទេតបបាទបាទហ្នឹងហើយជាការពិតជាការពិតយើងមើលសង្គមខ្មែរយើងសពថ្ងៃមកក្មេងពីលគ្រឿងញៀនពេញអាហ្នឹងការរៀនសូត្រមិនដល់ ສະບາຍຢ່າງໃຫ້ສຸຂະພິບມັນລໍຊິຂ້ອຍເມືອກົນຄເມຍຄ້າຍບ້ອງບໍ່ຂ້ອຍເມືອເຄີຍຫຍັງພວກກົມສຕີວກົມຈື່ງກາງເກເດບລິກິຈັບບ້ານມາຈໍານວນບ້ອງບໍ່ອ້ອຍເລື່ອງອ້າຍກະເດດເດດງໍໄວ້ມັນຕ້ອງຈະຕຶກຄອມປັງເຖີຈື່ງກາງຈັ່ງນະເດບ້ອງບໍ່